បាទនេះគឺជារង្វង់មូលទូរ៉េនក្នុងទីរំខាត់កម្ពូតដែលខ្ញុំបានធ្វើដំណើរទៅកាលពីម្សិលមិញបាទនេះគឺទិដ្ឋភាពតាមដងព្រៃកម្ពូតកន្លែងនេះគឺភ្ញៀវច្រើននៅពេលល្ងាចឡើងឬក៏យប់ឡើងគឺមានភ្ញៀវច្រើនអកតលែងខាត់កម្ពូតវាគាត់តែងតែអង្គុយញ៉ាំអាហារនិងពិសានៅម្ហូបអីផ្សេងៗទៀតនៅលើទូកហ្នឹងហើយនឹងគយគន់ទេសភាព នៅពេលយប់នៅលើដងព្រៃកម្ពូតយ៉ាងសប្បាយរីករាយហើយកំភ្លេចណាបាទតលែងកម្ពូតយប់ឡើងកំភ្លេចនៅលើទូកតាមដងព្រៃនេះគឺពិតជាសប្បាយមែនតើបាទនេះគឺយើងមកដល់កែបហើយហើយតាមដងផ្លូវហ្នឹងយើងសង្កេតឃើញថាមានប្រជាពលរដ្ឋបងប្អូនយើងគាត់មកលេងច្រើនហើយមានកន្លែងយើងអង្គុយលេង ផងដែរនៅតាមកម្លាំងកម្លាំងហ្នឹងនៅពេលហ្នឹងខ្ញុំក៏បានឃើញបងប្អូនស្រីពីរនាក់គាត់កំពុងតែថតព្រីស្តាយនៅមុខឆ្នេរទៅពីរនាក់តែម្ដងទឹកសមុទ្រនៅទៅជាល្វឹងល្វើយមែនតើហើយជាពិសេសនៅពេលដែលយើងបានមកអង្គុយលើមាត់សមុទ្រនេះធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយមែនតើហើយបងម្នាក់នេះគាត់កំពុងអង្គុយស្ទុយត្រីយ៉ាង បាទនៅកន្លែងនេះគឺពិតជាចរាចរស្ទះខ្លាំងមែនតើហើយទម្រាំតែចេញផុតដូចយើងចំណាយពេលសឹងតែជិត3ម៉ោងជាងបន្ទាប់ពីយើងមករកកន្លែងអង្គុយគូសមហើយយើងក៏បានតែមាត់ឆ្នេរនិងក្មេងៗក៏បានឡើងទៅលេងទឹកទៅមុជទឹកយ៉ាងសប្បាយរីករាយ នេះគឺសកម្មភាពក្រុមគ្រួសាររបស់ខ្ញុំដែលគាត់បាននាំគ្នាទៅលេងហើយគាត់កំពុងតែឈរមើលកូនៗរបស់គាត់មួយទឹកនៅខាងមុខគាត់ហ្នឹងតែកត់ទៅហ្នឹងគឺមេឃភ្លៀងចឹងហើយទឹកសមុទ្រនៅតែដូចជាមិនសូវជាថ្លាប៉ុន្មានទេនោះទៅលេងច្រើនបងប្អូនគេទៅនៅថ្ងៃបុណ្យភ្ជុំថ្ងៃទី3មានមនុស្សទៅលេងច្រើនហើយនៅហ្នឹងស្មោះហ្នឹងគឺម៉ោងហើយជា4:05 បាទបន្តមកពួកយើងក៏បានរៀបចំធ្វើដំណើរត្រឡប់ទៅវិញនឹងម៉ោង5ជាងអរគុណសម្រាប់ការមើលវីដេអូមួយនេះសូមអរគុណសូមជម្រាបលា